បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងចេញវីដេអូដើម្បីចែកជូននៅតម្រូវឆ្នោតដើម្បីឲ្យបងប្អូនយកទៅលេងប្រចាំថ្ងៃណាបាទអញ្ចឹងបងប្អូនអ្នកដែលគាត់អត់ទាន់បាន Subscribe នៅ Channel បងប្អូនបាទជួយ Subscribe Channel ម្នាក់មួយផងបាទហើយសម្រាប់អ្នកដែលគាត់បាទ Subscribe ហើយបាទគឺជួយចុច Like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងដែរបាទហើយសម្រាប់ថ្ងៃនេះគឺបងប្អូនមានតម្រុយដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទពិសេសទៀតហើយណាបាទអញ្ចឹងមុននឹងមើលការធ្វើតម្រុយបាទបងប្អូនអាចទៀងទាត់នៅលទ្ធផលការពីម្សិលមិញជាមួយបងប្អូនបន្តិចណាបងប្អូនណាបាទចំពោះការពីម្សិលមិញណាបងប្អូនណាសម្រាប់ម៉ោង 4:30 នាទីបាទលេខបងប្អូនគឺបងប្អូនបានឲ្យអូ60សម្រាប់ម៉ោង 4:30 នាទីណាបងប្អូនណាបាទអញ្ចឹងវាចូលប៉ោះ A ការពីម្សិលមិញបាទតรง60ណាបងប្អូនណាបាទវាចេញ69សម្រាប់ម៉ោង 4:30 នាទីបាទចំពោះប៉ោះក្តោបវិញវាមានខ្ទង់20និងខ្ទង់50អញ្ចឹងវាបានចូលខ្ទង់60ដែលបងប្អូនបញ្ជាក់ឲ្យបងប្អូនយកទៅលេងបាទការពីម្សិលមិញបាទហើយសម្រាប់ម៉ោង 6ណាបងប្អូនណាបាទម៉ោង 6:30 នាទីបាទសម្រាប់លេខបងប្អូនគឺបងប្អូនឲ្យ67ណាបងប្អូនណា67បញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងណាបាទ BC បាទអញ្ចឹងវាចេញប៉ុស B វាចេញ68ណាបងប្អូនណាបាទអញ្ចឹងវាស៊ីមួយលេខកាលពីម្សិលមិញបាទវាឡើងមួយលេខបាទស្ដាយមែនទែនបាទតែប៉ុន្តែចំពោះអ្នកដែលគាត់ចេះលេងបាទបងប្អូនជឿជាក់អ្នកដែលគាត់ចេះលេងគាត់ចំណាំយកលេខបងប្អូនទៅលេងគឺគាត់ដឹងហើយចំពោះលេខបងប្អូនវាមានឡើងមានចុះបាទអញ្ចឹងបើសិនតែគាត់យកទៅលេងគាត់អាចរងខ្លះក៏បានមកវិញខ្លះបានដើមវិញខ្លះអញ្ចឹងណាបងប្អូនណាបានចំណេញតិចតួចវិញបាទអញ្ចឹងបងប្អូនអ្នកដែលគាត់យកទៅលេងបាទអាចនឹងឡើងរងតិចតួចទៅណាបងប្អូនណាសម្រាប់លេខបងប្អូនវាមានពេលខ្លះក៏មានឡើងរងបន្តិចចឹងដែរណាបងប្អូនអញ្ចឹងខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានទុកមុនណាបងប្អូនណាបាទព្រោះថាបងប្អូនធ្វើនេះគឺចង់ឲ្យបងប្អូនត្រូវទេបាទហើយសម្រាប់ប៉ោះលើវាចេញ13ណាបងប្អូនវាចូលអូខ្ទង់ដែរប៉ុន្តែវាចេញប៉ោះ A ម៉ោង6ណាបាទអញ្ចឹងក៏សម្រាប់ប៉ោះ A នេះបងប្អូនអត់ចង់ឲ្យវាចេញនេះទេព្រោះវាច្រើនប៉ោះពេកសម្រាប់ម៉ោង 6:30 នាទីបើសិនវាចេញប៉ុសក្រោមគឺល្អមែនទែនណាបាទអញ្ចឹងបងប្អូនសម្រាប់ដែលបងប្អូនទៀងទាត់ការពីម្សិលមិញគឺវាមានលទ្ធផលបានប៉ុណ្ណឹងណាបងប្អូនសម្រាប់លេខបងប្អូនបាទតម្រុយឆ្នោតបាទអញ្ចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី16ទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃទី16ណាបងប្អូនណាបាទតម្រុយលេខឆ្នោតបាទមានម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីអញ្ចឹងបងប្អូនអ្នកដែលគាត់ទៅលេងហ្នឹងគាត់អាចដឹងខ្លះហើយដោយសារលេខបងប្អូនគឺបងប្អូនបញ្ជាក់រហូតណាសម្រាប់ម៉ោង 4 និងម៉ោង 6បាទអញ្ចឹងសម្រាប់ថ្ងៃនេះក៏ពិសេសមែនទែនហើយបងប្អូនក៏មានការបញ្ជាក់ប៉ោះទៅដល់ពុកម៉ែបងប្អូនយកទៅលេងផងដែរបាទអញ្ចឹងថ្ងៃនេះបាទបងប្អូនអាចមើលបាទកុំឲ្យរំលងណាព្រោះថាបងប្អូននឹងមានបញ្ជាក់ឲ្យបងប្អូនយកទៅលេងម៉ោង 4 និងម៉ោង 6បាទសម្រាប់ថ្ងៃនេះបាទបងប្អូនណាបាទបងប្អូនសុំហៅលេខតែម្ដងបាទសម្រាប់ថ្ងៃនេះគឺមានបាទ72បាទ94បាទ48បាទនិង12ណាបងប្អូនណា12បាទហើយសម្រាប់ថ្ងៃនេះបងប្អូនចង់ឲ្យបងប្អូនលេងអូខ្ទង់បាទសម្រាប់ម៉ោង 4:30 នាទីណាបាទគឺឲ្យបងប្អូនអូកៅណាបងប្អូនណាអូកៅម៉ោង 4:30 នាទីហើយសម្រាប់ម៉ោង 6:30 នាទីគឺអូខ្សែណាបងប្អូនណាអូខ្សែបាទអញ្ចឹងវាមានអូកៅនិងអូខ្សែសម្រាប់ម៉ោង 4 និងម៉ោង 6អញ្ចឹងបងប្អូនអាចយល់ហើយសម្រាប់លេខបាទលេខ2ខ្ទង់នេះបាទហើយសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមាន943ណាបងប្អូនណា943បាទនិង214បាទ214អញ្ចឹងបងប្អូនគុណត្រឡប់ផងណាបងប្អូនណាបើសិនជាយកលេខ3ខ្ទង់ទៅលេងបាទគុណត្រឡប់ផងដោយសារលេខ3ខ្ទង់បើយើងយកទៅលេងត្រង់គឺវាអត់ងាយទេណាបងប្អូនបើយើងគុណលេខវាអាចនឹងមានភាគរយខ្ពស់បាទហើយសម្រាប់ពិសេសថ្ងៃនេះមានទៀតហើយណាបងប្អូនណាសម្រាប់លេខពិសេសបាទគឺបងប្អូនឲ្យ94និង12
បាទ94និង12បងប្អូនអាចយកទៅលេងប៉ុស B និង C ណាបងប្អូនណាបាទប៉ុស B និងប៉ុស C បាទអញ្ចឹងបងប្អូនសម្រាប់លេខនេះបងប្អូនអាចឡើងបន្តិចឬក៏ចុះបន្តិចក៏បានដែរសម្រាប់លេខ2ក្របនេះណាបើបងប្អូនស្រឡាញ់បាទអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានលេខល្អប្រចាំថ្ងៃបាទក្នុង YouTube ក៏បងប្អូន free ប៉ុន្តែចំពោះសមាជិកគឺបងប្អូនចម្រាញ់បាទចម្រាញ់រៀងលើសបន្តិចណាបងប្អូនណាលើសបន្តិចអញ្ចឹងសម្រាប់បងប្អូនចង់តាក់ទងអាចតាក់ទងបានណាតាមលេខទូរស័ព្ទឬក៏តាម Facebook ក៏បានដែរបាទពីប្រព័ន្ធនេះបាទអញ្ចឹងបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាបាទក៏ជូនពរបងប្អូនហេងសម្រាប់ថ្ងៃនេះបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតណាបងប្អូនបាទអរគុណច្រើនបាទជម្រាបលាបាទ